វាគ្មានទៅបាក់ទឹកចិត្តកណ្ដោអីវាទេដកតាចូលចេញក្មួយឯងនោះក៏ចូលដែរឈប់ចូលឈប់ fake ខ្ញុំបាក់ទឹកចិត្តខ្ញុំស្រឡាញ់គេហេតុអីគេស្រឡាញ់អ្នកផ្សេងលោកតា អើយនេះមកពីគេឃើញមុខយើងគេស្អប់ថ្ងៃក្រោយចៅឯងទៅដល់ក្បែរគេកុំបេមុខគេបែរគូតឲ្យគេមើលអើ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  ហើយចុះលោកតាមកពីណាហេតុអីបាននិយាយផ្លែកផ្លែក អូហូយើងគឺជូកណមមកពីណានយ៉ាងរហស្សនាមជ្រូកនេះអាអើយយ៉ាប់មែនយ៉ាប់មែនឌីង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 ឆាកជីវិតរបស់មនុស្ស មានរូបគឺមានរូបមានរូបទៅបែងទីងឌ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 ីង វូវូវូ វាមិនបានអញ្ចឹងអញឆ្ងល់ដល់ហើយវាចេះតែមិនបានតែចិត្តធ្វើតែអញ្ចឹង វូវូ ឲ្យវាឈួតមិនវាយកទូរស័ព្ទទៅរុញលេងក្នុងទឹកមើលកប៉ាល់ហ្នឹង ហើយនឹង ហ៎កើតស្អីបាទចេះតែយកទូរស័ព្ទទៅទៅវីវូវីវូដាក់នៅក្នុងទឹកក្នុងពួនហ្នឹងខូចខ្ទេចអស់លីហើយចូលទឹកចូលអីមិនខូចទូរស័ព្ទ អេមានអីត្រូវខូចទូរស័ព្ទខ្ញុំនេះទូរស័ព្ទរបស់ខ្ញុំលេងមួយទឹករងអីតែអញ្ចឹង ហឹម នេះ ឆ្លងព្រីតខូចបាត់ឥឡូវហើយបាក់យកទៅជាងឡូវ អត់ទេនេះនេះនេះមើលមើលពជាបានលេងទឹកមិនក៏នៅតែពជាបានដែរ អា ហ្នឹងហើយវាមានប្រព័ន្ធការពារទឹក អើយទូរស័ព្ទស្អីក៏ចម្លែកម្លែ អូនេះគេហៅថាទូរស័ព្ទ Honor model X5D អាខ្លាំងមែនខ្លាំងមែនទូរស័ព្ទអីតម្លាក់ចូលទឹកប៉ុណ្្នឹងហើយនៅមិនខូចទៀតអើយពេលយើងទៅនគរស៊ូវិញយើងនឹងទិញពី3ដើម្បីផ្ញើគួនអ៊ីនិងចាមហ្វៃ អឺពូអា អឺ ពូឯងដូចចម្លែកដល់ហើយខ្ញុំសុំថតទុកមើលសិនបានអត់ពូសុំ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 ពូឯងថតមួយ អះថតហ៎ បាទ អើយ សុំថតមួយពូ បានដែរ បាទ ហឹម 1 2 3 1 2 3អូពូចាក់ចាក់ឲ្យបេះដូងទៀតអូមួយទៀតពូមួយទៀតសំឡងទៀតសំឡងទៀតអូយចម្លែកណាស់ពូអឺមើលទៅរបៀបបុរាណប៉ុន្តែដល់ពេលមកធ្វើខ្ជូតខ្ជូតទៅវាសម័យវិញអញ្ចឹងណាពូអញ្ចឹងបាទនៅក្នុងស្រុករបស់ខ្ញុំនៅភ្នំពេញនេះគេថាមនុស្សឈួត អូឈួតហើយឈួតហើយ អេអត់អីទេពូខ្ញុំឃើញចម្លែកខ្ញុំសុំ selfie មួយទៀតមក អូយស្អាតមែនស្អាតមែនកាមេរ៉ាក៏ច្បាស់ដែរ អូអានេះកាមេរ៉ាច្បាស់ណាស់ទាំងមុខទាំងក្រោយគឺថតទៅច្បាស់ចេះហ្មង អូពេលដែលយើងបើកប្រាក់ខែយើងនឹងទិញហើយ បាទហើយតម្លៃវាវិញសមរម្យណាស់ពូ ថ្លៃប្រហែល អា Honor X5D នេះហ่ะតម្លៃត្រឹមតែ119ដុល្លារទេពូ អូយើងអត់មានដុល្លារទេនៅស្រុកយើងមានតែដលឹងលក់មាសតែមួយដលឹងបាន បាទពូបាទ មិនភ្លេចរាប់មិនអស់អើយយើងទៅហើយណា បាទ អឺភ្នំសាងហ្វាងខែ6អត់មានភ្លៀងតតែសោះហេតុអីបានជាថ្ងៃនេះភ្លៀងធ្លាក់ខ្លាំងដល់ម្លឹងទេពតាមិនជួយខ្ញុំ ជួយซื้อมาអីសត្វហង្សចាញ់ហើយសត្វក្អែកបែរជាឈ្នះ ណែពូមកពីណាហ្នឹងគ្មានមីភ្លៀងមីអីទេនេះខ្ញុំស្រោចផ្កាហ្នឹងណា ពុតធើយតាពិតគឺទាវឆាតទេតើទាវឆាតហេតុអីបាននាងមកបាញ់ទឹកកន្លែងនេះ ណែទាវឆានបកាច់យកស្អីខ្ញុំស្រោចផ្កាហាងខ្ញុំតាណែចេញពីហាងយកបាត់តិចមកទៅយកបាក់កូននៅឥឡូវណា អើយសាមែនសាមែនស្រីស្រីនៅតុងអ៊ូពិតជាឆ្នះណាស់អើយហ៎អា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 អើយបើភ្នែកពិតជាមានទេពតាមែនសូមកូន ម្ដងហាងកអូនមួយថ្ងៃហី គោបងនេះទៅមិញហ៎បងយកអាទូរស័ព្ទរបស់បងទៅបន្ទិញនេះយកទៅលេងមួយទឹកវូវូហើយគាត់មកថាបងហ្នឹងវាចេះតាមម៉េចក្នុងខ្លួនហ្នឹងវាចេះតាមម៉េចហើយអូនឯងមើលរូបរាងគាត់ដូចរឿងជូកលៀងដូចជូកលៀងនៅក្នុងរឿងឆាវឆាវអញ្ចឹងហើយដល់ពេលសម្ដីរបស់គាត់ដូចកងសុកហើយអត់យល់គាត់មែនណាឥឡូវចាំអាផ្កានេះបងស្រោចឲ្យទុកវាសិនណា ថ្ងៃហ្នឹងគឺថាដឹងតែភ្ញៀវច្រើនហើយព្រោះថ្ងៃសៅរ៍ថ្ងៃអាទិត្យចឹងណាអញ្ចឹងអូនឯងយកទូរស័ព្ទ Honor X5D នេះយកទៅប្រើការទៅអូនឯងថតភ្ញៀវថតអីបង្ហោះលើ Facebook អីចឹងណាហើយអូនឯងដឹងមិនអត់យើងសាក់ថ្មម្ដងណាប្រើប្រាស់រហូតបាន3ថ្ងៃណោះ អូលយម៉ែបង លយណាព្រោះអីថាមពលថ្មរបស់វាធំអូន អូ កម្លាំងថ្មវាធំណាស់ អូអញ្ចឹងបានថតភ្ញៀវវិញបង អើហ្នឹងហើយ ថតទូរស័ព្ទផង ហ្នឹងហើយហើយអានេះស្រាលហើយស្ដើងស្រួលកាន់ អូស្អាតហ្មងបងមកមកជុំមក បងយកទៅលេងមួយទឹកលេងមួយអីមកអេហ្មងវាអត់មានចូលទឹកទេវាមានប្រព័ន្ធការពារជំរាបទឹកទៀតហ៎ អញ្ចឹងអូនទៅធ្វើការណាបាយចាំជួយស្រោចផ្កាហងណា អឺអឺអឺ បាត់នេះបាត់ទូរស័ព្ទត្រូវ នេះគឺជាទូរស័ព្ទ Honor X5D ណាបងប្អូនបាទអ្វីដែលខ្ញុំពេញចិត្តខ្លាំងនោះគឺថាវាមានធម្មពលថ្មធំរហូតដល់5260មីលីអាំពែណោះគឺថាយើងអាចប្រើប្រាស់បានរហូតដល់3ថ្ងៃដោយមិនចាំបាច់សាកថ្មញឹកញាប់ណាបងប្អូនហើយអ្វីដែលពិសេសនោះគឺថាកម្លាំងម៉ាស៊ីននិងទំហំផ្ទុកទិន្នន័យរបស់វាគឺថាអេមតែម្ដងសម្រាប់ Honor X5D នេះបំពាក់ RAM 8G គឺ 4+4G ណាបងប្អូនហើយជាមួយនឹង memory 64G ហើយបងប្អូនក៏អាចបន្ថែម memory ក្រៅបានទៅដល់1 T ណោះគឺថាអេមតែម្ដងចំណែកឯ X5D Plus វិញបំពាក់ជាមួយនឹង RAM 8G 4+4ហើយនឹង memory 128G បងប្អូនក៏អាចបន្ថែមជាមួយនឹង memory ក្រៅបានរហូតទៅដល់1 T បានដូចគ្នាណាបងប្អូនបាទហើយអ្វីដែលពិសេសនោះគឺថាទូរស័ព្ទមួយគ្រឿងនេះគឺមាន AI កាមេរ៉ាណាបងប្អូន Honor X5D នេះបំពាក់ជាមួយនឹងកាមេរ៉ាមុខគឺ5 megapixel និងកាមេរ៉ាក្រោយ13 megapixel ជាមួយនឹងកាមេរ៉ា AI ថែមទៀតផងបងប្អូននិយាយទៅជាមួយនឹងកាមេរ៉ា AI នេះគឺថាវាថែមរូបភាពឲ្យយើងនឹងគឺកាន់តែស្រស់ស្អាតហើយកាន់តែច្បាស់ណាបងប្អូនចំណែកឯ Honor X5D Plus នេះបំ